ខែចេត្រសាលារៀនបិទទ្វារសម្រាកខែក្តៅសិស្សវិទ្យាល័យអនុវិទ្យាល័យខ្លះបានត្រឡប់ទៅស្រុកកំណើតវិញខ្លះមានឆ្លៀតទៅលេងបងប្អូនមីមីងនៅខេត្តផ្សេងខ្លះទៀតបានទៅជាមួយឪពុកម្ដាយមិត្តភ័ក្តិមើលប្រាសាទបុរាណឬទៅកំសាន្តនៅកែបមាត់សមុទ្រគ្រូបង្រៀនខ្លះនៅស្រុកស្រែចម្ការបានចូលមកលេងក្រុងគ្រូខ្លះដែលត្រូវផ្លាស់ពីខែកញ្ញាមុនបានវិលមកលេងកន្លែងចាស់ខ្លួនវិញនៅខែសម្រាកចូលឆ្នាំនេះមុខគ្រូចាស់ខ្លះដែលបានទៅបាត់ពីដើមឆ្នាំបានលេចមកស្រុកម៉ាស៊ីនស្រូវវិញលោកគ្រូឋានបាននាំប្រពន្ធកូនគាត់មកមុនគេលោកក្រវ៉ាតពិតមែនតែសំណាក់កំពុងជាមួយឪពុកក្មេកគាត់ក៏មិនភ្លេចមកអើតកន្លែងចាស់គាត់ឡើយលោកគ្រូចានបានត្រឡប់មកជួបជុំប្រពន្ធកូនគាត់ក្រោយគេបន្តិចនៅវ៉ាកុងតូចនេះគ្រូតូចតាចស្រុកម៉ាស៊ីនស្រូវបានគួសមតាក់ទងរកគ្នាយ៉ាងស្និទ្ធស្នាលបន្តិចលោកគ្រូមេងធ្វើការបញ្ជាបញ្ជើញលោកគ្រូចានលោកគ្រូឋានទៅលេងផ្ទះបន្តិចម៉ែអាថាបានផ្លែម្ចាស់ពីចំការយកទៅជូនប្រពន្ធលោកគ្រូចានអ្នកសនប្រពន្ធបងហំបានទៅដល់ផ្ទះសាកសួរសុខទុក្ខអ្នកទើបមកដល់ថ្មីការនឹករលឹករាប់អានគ្នាបានធ្វើឲ្យគេដើរទៅមករកគ្នាលែងញើទញើមមើលឆ្វេងស្ដាំដោយការទើបចូលរៀនទៀតហើយគេគួយទាវកាផែនៅផ្លូវបំបែកផ្ទះអាចឹកលៀងនិយាយចំអែកចំអន់គៀនលេងសើចក្អាកក្អាយគេដណ្ដើមគ្នាចេញលុយឲ្យចិនថាអ្នកស្ទឹងត្រែងកុំអីទុកឲ្យអ្នកស្រុកម៉ាស៊ីនស្រូវចេញបានហើយក្រៅពីការប្រជុំគ្នានៅផ្សារគេបានឆ្លៀតទៅសួរសុខទុក្ខមិត្តនៅភូមិឃុំគេសួរដំណឹងពីភូមិដើមឫស្សីគេជិះកង់ទៅលេងគោគេទៅជួបនឹងបងសែមនៅភូមិជើងគេសួរដំណឹងពីនេះឯងគេនឹកអនុស្សាវរីយ៍ពីគ្រូម៉ៅគេចង់ទៅកំពង់គេចង់ទៅពីមគេចង់ទៅភូមិពូហ្វគេចង់ធ្វើគ្រប់តែពេលចូលរៀនចិត្តមកដល់លោកគ្រូចាន់ក៏លាន់មាត់ថាមិនទាន់បានអីផងដល់ពេលទៅវិញហើយលោកគ្រូមេងឃើញថ្ងៃបែកគ្នាចិត្តមកដល់បានស្នើបងហំឲ្យរៀបចំផ្ទះលៀងមិត្តដែលត្រូវទៅបងហំបានពឹងអាចឹកក្រួយដែលជាអ្នកដៃស្រស់ខាងគួយទាវគោនៅក្បែរម៉ាស៊ីនស្រូវមុខផ្ទះគាត់អាចឹកក្រួយបានកាប់មាន់កាប់ទីយកមកឲ្យនិយាយបៃឡាមសើចលេងថាអញលឹងហើយពួកអាបងហម៉ែងនេះលួចតែអញអីចឹងអញក្រអញចូលចិត្តតែអាណាជួយអ្នកក្រលួចស្រុកចិននៅលើពេលបាយផ្ដាច់វ៉ាកងគេជួបជុំគ្នាជាង10នាក់លោកក្រវ៉ាតលោកគ្រូរ៉េតបានមកតាំងពីកំពង់លោកគ្រូសនបានមកពីពីមគេចំអែកចំអន់គៀនលេងគេសរសើរពីសំគេថាបើឆ្ងាញ់យ៉ាងនេះមកទៀតហើយគេថាលោកក្រវ៉ាតពូកែលៀងចានរួចបាយគេក៏បានចាប់និយាយពីការដែលគេបានជួបប្រទះនៅក្រោយពេលបែកគ្នាប៉ុន្មានខែមុនលោកគ្រូឋានបានដំអូញមុនគេថាពិបាកណាស់ស្រុកចំការនោះខ្ញុំទ្រាំមិនបានទេឆ្នាំក្រោយសូមរត់ហើយថាម៉េចក៏ថាចុះពិបាកណាស់តាំងពីផ្លាស់ទៅខ្ញុំចាយលុយអស់សន្ធឹកតុងទីនមួយក្បាលអស់លីងមិនដឹងបានអីម៉ែអាថាមិនស្រួលអាកូនតូចឈឺជាប់ចំណែកខ្ញុំក៏យប់ណាស់ដែរប្រាក់ខែលែងគ្រប់តែម្ដងគឺលោកគ្រូចាន់បានកាត់ឯងនៅឯមេឃឯដីឯណាឯនោះឯកូនប្រពន្ធនៅឯនេះគេទៅផងមិនបានផ្ទះពីខ្ចីគេចាយរាល់ខែនិយាយពីយ៉ាប់លេងនិយាយខ្ញុំមិនដែលចេញស្ដីប្រាប់នរណាទេរឿងនេះស្ដាប់ឮដូចនេះលោកគ្រូមេងបានកាត់មិនមែនតែលោកគ្រូឯងទេដែលវេទនាគ្រប់គ្នាតូចតាចស្រទាប់ក្រោមវេទនាដូចគ្នាលោកគ្រូហេងអ្នកគ្រូមន់បន្លាស់លោកគ្រូក៏វេទនាណាស់ដែរអ្នកគួរមន់ត្រូវផ្លាស់មកធ្វើទីនេះឃ្លាតពីឪពុកម្ដាយចាស់នៅឯភ្នំពេញឯនោះឯចំណែកគ្រូដែលនៅក៏មិនមែនស្រួលដែរយើងតឹងទ្រូងជាប់ដូចលោកគ្រូជ្រាបហើយមិនចាំបាច់រាប់រៀបឲ្យវែងឆ្ងាយទេលោកគ្រូដឹងហើយជួបប្រទះហើយខ្ញុំជិះធ្វើនាម៉ឺនតុលាការបាឡាត់ព្រោះខ្ជិលអែបអប់ខ្ជិលសោកដល់មកធ្វើគួរនៅតែសំណោកនៅតែជួបរបៀបលុតក្រាបឱកាសណាទៅយើងនឹងបានផុតការសម្លុតទៀតតើធ្វើដូចម្ដេចទៅគិតមួយស្របក់លោកគ្រូចាន់បានឲ្យយោបល់យើងខំពង្រីកសមាគមសាលារៀនខំច្រាក់លុយខំឡើងប្រក់សាលាតើយើងធ្វើដើម្បីផ្គប់គុណនរណាយើងដែលបានស្ម័គ្រចិត្តរួមគ្នាចាយកម្លាំងកាយកម្លាំងប្រាក់ដូចនេះមិនមែនដើម្បីបុណ្យស័ក្តិដើម្បីតម្រូវចិត្តលោកនោះក៏ទេដែរគឺយើងធ្វើដើម្បីកូនប្រជាជនដើម្បីប្រឆាំងនឹងអវិជ្ជាការយើងធ្វើនេះបានផលជាក់ស្ដែងទេមិនបានដូចបំណងយើងទាំងអស់ពិតមែនតែសាលាដែលត្រេតត្រួតធ្លុះធ្លីយើងបានត្រទល់តម្រង់យើងបានប្រក់ជួសជុលយើងបានទាំងបង្កើតថ្នាក់ពីថែមទៀត បើកឲ្យកុមារាកុមារីតូចបានរៀនជាង100នាក់ផងចំពោះការយើងធ្វើនេះតើប្រជាជនខឹងនឹងយើងទេប្រជាជនស្រឡាញ់យើងជួយយើងពេញទីមានពូសានជាដើមបានទាំងខំធ្វើពាក្យទៅសូមគ្រូពីកំពង់ពីភ្នំពេញរដ្ឋសភាទៀតផងម្យ៉ាងទៀតកាលពីដើមឆ្នាំចូលរៀនមុននេះអ្នកស្រុកម៉ាស៊ីនស្រូវជួយការពីយើងពេញទីគេទាំងបានផ្ដិតដៃធ្វើទៀមទាគុំឲ្យមិត្តយើងខ្លះផ្លាស់ចេញពីស្រុកយើងនេះផងតែចំណងប្រជាជនមិនសម្រេចគឺមកពីយើងមិនទាន់មានកម្លាំងគ្រប់គ្រាន់ធ្វើឲ្យស្ដាប់យើងក្នុងភូមិក្នុងឃុំក្នុងស្រុកក្នុងខេត្តក្នុងប្រទេសក្នុងលោកកម្លាំងដែលធំជាងគេគឺកម្លាំងសាមគ្គីយើងគ្រូស្រទាប់ក្រោមតូចតាចដែលវេទនាត្រូវចេះរកសាមគ្គីចង់បាច់គៀននៅគ្រប់ឃុំគ្រប់ស្រុកឡើងផ្ដុំគ្នាធ្វើជាសមាគមគ្រូដើម្បីឈានទៅធ្វើសហព័ន្ធសមាគមគួរខ្មែរនៅប្រទេសយើងទាំងមូលយើងត្រូវចេះរួបរួមជាមួយអ្នកស្រុកម៉ែសិស្សរិះរករបៀបបង្រៀនក្មេងឲ្យឆាប់ចេះហើយអប់រំវាឲ្យបានជាមនុស្សមួយល្អខ្ពើមអំពើអយុត្តិធម៌ឲ្យចេះស្រឡាញ់ការហត្ថកម្មពលកម្មយើងត្រូវដោះឲ្យអស់កំអែលអាណានិគមនិយមដែលនៅក្នុងសាលារៀនយើងត្រូវឆ្លៀតប្រជុំគៀនតែងក្បួនខ្នាតជាភាសាជាតិយើងឲ្យសិស្សឲ្យម៉ែសិស្សយើងមិនត្រូវគិតខុសដេកចាំសៀវភៅបារាំងពីប៉ារីសពីប្រេងកូពីលោកនេះលោកនោះឬពីជំនួយអាមេរិកកាំងទេយើងត្រូវយល់ឲ្យជាក់ថាមានតែគ្រូចេះផ្ដុំគ្នាទេដែលអាចកែប្រែការរៀនសូត្រឲ្យទៅតាមស្រុកឯករាជ្យដោយហេតុនេះហើយបានជាខ្ញុំមិនសូវគិតពីរឿងផ្លាស់ទៅណាសោះតាមតែគេដាក់ចុះតែលាក់បាំងអ្វីពិបាកតែដឹកអីវ៉ាន់ចុះឡើងរើម្ដងខាត់មិនតិចទេកុំអីខ្ញុំមិនរវល់ទុំនឹងទេគេដាក់ភូមិណាដាក់ចុះតាំងពីចូលកងមកខ្ញុំបានបង្រៀនក្មេងវិញហើយខ្ញុំបានឆ្លៀតប្រែសៀវភៅបានពីក្បាលដែរខ្ញុំគិតថាដល់ចុងឆ្នាំ1956មួយនេះរកខ្ចីលុយគេបោះផ្សាយហើយបងហំបានស្ដាប់លោកគ្រូចាន់គ្មានប្រែប្រួលគាត់ចេះតែញកក្បាលថាត្រូវហើយគាត់បានកាត់ថាពីរោះមែនត្រូវមែនម្លឹងហើយនៅតែខ្ទាតបានទៀតនេះយកតែមួយកែវពិសាលោកចាងហ្វាងលោកគ្រូចាន់បានយកតែលៀងបំពង់មើលជុំវិញឃើញលោកគ្រូឋានដេកគង់ថ្ងាសរួចគាត់បានទៀតថាមានតែសាមគ្គីផ្ដុំគៀនដូចបានស្ដីរួចមកហើយនេះទេដែលអាចឲ្យយើងរួចពីក្តីទុក្ខសព្វថ្ងៃខ្ញុំគ្មានឃើញអ្វីទៀតទេមើលលោកគ្រូរ៉េតមានអ្វីថែមទៀតទេខ្ញុំគិតដូចតែលោកគ្រូអីចឹងគឺលោកគ្រូឆ្លើយតែការអនុវត្តឲ្យបានដូចជាពិបាកនៅកំពង់តាំងពីខ្ញុំទៅបង្រៀនប៉ុន្មានខែនេះឃើញគ្រូខ្លះនៅជាប់របៀបបុរាណច្រើនហើយហ៊ានបង្អាក់ខ្ញុំកុំឲ្យខ្នះខ្នែងពេកយកតែប្រាក់ខែបានហើយចំណែកខ្ញុំវិញឃើញគ្រូច្រើនបានចម្រើនគឺលោកគ្រូចាន់កាត់គឺកាលខ្ញុំទៅកំពង់ស្ដីឆ្នាំទៅធ្វើមេប្រយោគប្រឡងវិញ្ញាបនបត្រខ្ញុំបានជួបគ្រូ4-5នាក់មកពីក្រចេះពីកំពតពីសៀមរាបពីព្រៃវែងពីតាខ្មៅយើងបានជែកគ្នាសុទ្ធតែមានយោបល់ដូចគ្នាទាំងអស់គ្រូខ្លះបានសន្យាថាត្រឡប់ទៅកន្លែងខ្លួនវិញគិតគូរប្រជុំគ្នាធ្វើសមាគមសរសេរសៀវភៅខាងពីមក៏យើងគិតដែរគីលោកគ្រូសេនបានកាត់គោតែអ្នកបានស្រួលខ្លួនមិនសូវរវល់ទេហេតុនេះហើយបានជាខ្ញុំច្រើនរត់មកជាមួយលោកគ្រូមេងវិញលោកគ្រូម៉ោងបានឆ្លើយនៅស្រុកម៉ាស៊ីនស្រូវឥឡូវមានគ្រូជិត100នាក់យើងមានគំនិតដូចគ្នាក្នុងការបង្កើតបណ្ណាល័យមួយទិញសៀវភៅឲ្យប្រជាជនខ្ចីយើងសង្ឃឹមថាមិនជាយូរប៉ុន្មានទេយើងមុខជាផ្ដុំគៀនធ្វើផ្នែកសមាគមគ្រូបានយប់កាន់តែជ្រៅវោហាកាន់តែខ្សោយខ្លះដេកគង់ថ្ងាសខ្លះស្ងាប់ឃើញដូចនេះលោកគ្រូមេងបានបញ្ចប់ថាការជួបជុំនេះមិនឥតប្រយោជន៍ទេយើងបានផ្លាស់ប្ដូរគំនិតគ្នាហើយបានមូលមិត្តគ្នាស្ទើរទាំងស្រុងយើងត្រូវខំកែប្រែការរៀនសូត្រយើងបន្ទាប់មកលោកគ្រូមួយម្ដងបានចេញខ្លះជិះកង់ខ្លះដើរទៅផ្ទះតែរៀងខ្លួនឯចំណែកលោកគ្រូវ៉ាតនិងលោកគ្រូរ៉េតមិនបានទៅវិញទេគាត់នៅសំណាក់យប់នេះជាមួយបងហំសូមអរគុណចំពោះអ្នកស្ដាប់